ែបំពេញកុសលមានកុសលចេតនាដ៏មុតមាំទាំងអស់នេះឯងហើយយើងជឿថានឹងបាននៅផលានិសង្ឃច្រើនច្រើនក្នុងបច្ចុប្បន្នកាលក៏ដូចជាអនាគតកាលនោះផងដែរចឹងទេអានិសង្ឃនឹងបានច្រើនណាស់ចម្រើនពរហើយយើងមិនអាចរៀបរាប់អស់បានទេយើងបានស្ដាប់តាំងតពីបាយលោកម្ចាស់ដែលរៀបរាប់ទៅថាសទ្ធិសម្បត្តិសីលសម្បត្តិចាគៈសម្បត្តិនិងបញ្ញាសម្បត្តិលោកថាចេះបើថាចង់បានជួបគ្នាក្នុងក្រុមគ្រួសារនិងពុទ្ធបរិស័ទយើងសប្តាហ៍ថ្ងៃតើយើងបំពេញសទ្ធាដោយព្រមព្រមមានចិត្តទាំងអស់គ្នាមានតែ4តើមានអីបបាសទ្ធាសម្បត្តិសីលសម្បត្តិចាគៈសម្បត្តិហើយនិងបញ្ញាសម្បត្តិបើថាដើរខុសផ្លូវ4ហ្នឹងទៅអនាគតទៅមិនជួបគ្នាទៀតទេមុខតែបែកគ្នាហើយជាលីក្រស្នាមឃើញទេក៏តាំងចិត្តថាឲ្យបាននៅជាមួយគ្នារួមរស់ទៅអនាគតជាតិហើយដល់ទៅពេលបងនឹងមានសហាយមានស្មន់មានស្រីដូចទីទៀតខឹងសម្បាគ្នាទោសៈកើតឡើងបែកគ្នាអញ្ចឹងទៅណាបើថាចង់ជួបគ្នាសីសធាសម្បទាសីលៈសម្បទាចាគៈសម្បទាបញ្ញាសម្បទាមានតែ4ហ្នឹងទេបានពអញ្ចឹងធម្មមីកថាផ្ទៃខ្លីប៉ុណ្ណឹងជម្រាបជូនញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកក្នុងឱកាសបុណ្យនៅវត្តម៉ាក់សីយើងនេះសូមអរគុណសូមអរព្រគុណច្រើនLes vénérables nous conseillent les quatre sortes de croyants. Croyez sur la bonne solution ou des bonnes choses. On croyait la cause et effet. Et on croyait sur notre morale, si on est égal entre la famille et la société. Et on croyait sur notre généreux. Chacun a participé à faire des choses, même petites gouttes. Ça